មានបងប្អូនណាដែលស្គាល់ផ្កានេះទេអាហ្នឹងគេហៅថាផ្កាស្នោនិយាយទៅភ្លេចខ្លួនគឺដល់រដូវផ្កាស្នោមកទៀតហើយនិយាយទៅផ្ទះខ្ញុំមានពីពីដើមដែរងាកមកក៏ឃើញផ្ការីកស្គុះស្គាយពេញដើមនិយាយទៅគាត់តែឃើញផ្កាស្នោនឹកឃើញទឹកគ្រឿងនឹកឃើញម្លក់និយាយទៅគ្រាន់តែនឹកឃើញក៏ជាតិដែរបងប្អូនទាំងអស់គ្នាហើយអត់ដឹងថាបីយកធ្វើអីដោយសារតរៀងល្ងាចហើយក៏បីយកមកទុកទៅដោយសារតខ្លាចពេលដែលល្ងាចវានឹងជ្រុះអស់តែស្អែកឡើងវានឹងលាស់សារថ្មីដដែលគឺបីអត់ចេះអស់ទេ3ថ្ងៃហ្នឹងស្អែកឡើងលាស់ទៀត3ថ្ងៃហ្នឹងស្អែកឡើងលាស់ទៀតអញ្ចឹងហើយខ្ញុំបីវាយកមកទុកទៅដោយសារតែខ្លាចវាជ្រុះអស់ស្ដាយដោយសារឃើញផ្កាវាល្អចឹងហើយកុំឲ្យវាជ្រុះតាន់ខ្ញុំបេះបានកន្លះកញ្ច្រែងដែរវាអត់សូវច្រើនទេតែគាត់ថាយើងអាចយកមកហូបបាន